បាទជាដំបូងខ្ញុំបាទយើងខ្ញុំតាពីររូបសូមសេចក្តីអនុញ្ញាតសម្ដែងនៅគារកិច្ចចំពោះវត្តមានឯកឧត្តមលោកជំទាវអ្នកអុកញ៉ាលោកជំទាវលោកស្រីអ្នកនាងកញ្ញាវត្តមានភ្ញៀវគ្រិស្តជាតិនិងអន្តរជាតិទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការចូលរួមអបអរសាទរប្រសិទ្ធពរជ័យជូនទៅដល់គូស្វាមីភរិយានារីត្រីដ៏សែនអ្នកខិតត្រិតនេះនៅក្នុងថ្ងៃនេះគឺទទួលបានការផ្តល់វត្តមានចូលរួមដល់ឧត្តមឯកឧត្តមពីសំណាក់ឯកឧត្តមដែលអុកញ៉ាលោកអុកញ៉ាលោកជំទាវអស់លោកស្រីអ្នកនាងកញ្ញានិងភ្ញៀវកិត្តិយសទាំងអស់ដែលកំពុងតែផ្តល់ជាពេលវេលាដ៏មានតម្លៃក្នុងការផ្តល់ជាកិត្តិយសដល់មហាធំធេងចានិងសេចក្តីរាប់អានដ៏ជ្រាលជ្រៅទៅដល់ក្រុមគ្រួសារទាំងពីរអ្វីដែលសំខាន់ជាងនោះទៅទៀតវត្តមានភ្ញៀវកិត្តិយសទាំងអស់នៅក្នុងឱកាសនេះគឺកំពុងតែបន្ថែមនូវអត្ថន័យជីវិតឲ្យកាន់តែមានអត្ថន័យបន្ថែមទៀតហើយទៅដល់កូនកំលោះនិងកូនក្រមុំផ្ទាល់បាទជឿជាក់ថាវត្តមានលោកអ្នកមានគុណទាំងសងខាងរួមជាមួយនឹងសភាពកូនកំឡោះនិងកូនក្រមុំកំពុងតែទទួលបាននៅបាក់ក្តីសោមនស្សរីករាយជាពិសេសកំពុងតែមោទនៈចំពោះវត្តមានដ៏ច្រើនកកអំពីសំណាក់វត្តមានឯកឧត្តមលោកជំទាវបាទទោះស្ថិតក្នុងកលតិសៈណាក៏ដូចជារវល់នៅក្នុងកិច្ចការងារមមាញឹកបាត់មុខចំនួនយ៉ាងណាក្តីក៏លោកនៅតែបន្តនៅក្នុងការចូលរួមអបអរសាទរបាទស្ដែងឲ្យឃើញអំពីសក្តីនៃការរាប់អានដោយយកចិត្តទុកដាក់ជូនទៅដល់ក្រុមគ្រួសារទាំងពីរនៃគូស្វាមីភរិយាដោយសារតែគណៈនេះលោកអ្នកមានគុណទាំងសងខាងព្រមទាំងទូឯកដ៏ស្រស់ស្អាតរបស់យើងទាំងខាងកូនកំឡោះនិងខាងកូនក្រមុំកំពុងតែមមាញឹកក្នុងការសម្ដែងគៀវរៈកិច្ចស្វាគមន៍ការអញ្ជើញមកដល់ជាបន្តបន្ទាប់ពីសំណាក់ឯកឧត្តមអ្នកអុកញ៉ាលោកអុកញ៉ាលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញាដូច្នេះទេយើងខ្ញុំដែលជាសិល្បករសិល្បៈការនីក៏មានទួនាទីក្នុងការញ៉ាំងឲ្យបរិយាកាសនេះកាន់តែសប្បាយរីតាមរយៈការប្រគំតន្ត្រីដ៏ពិរោះរណ្ដំជូនទៅដល់ភ្ញៀវកិត្តិយសទាំងអស់ដែលកំពុងតែបន្តពិសាភោជនាហារអស្ចារ្យហានីសូមគ្រប់អនុញ្ញាតគ្រប់អញ្ជើញវត្តមានឯកឧត្តមលោកជំទាវអ្នកអុកញ៉ាភ្ញៀវកិត្តិយសសូមគ្រប់អនុញ្ញាតនៅក្នុងការចូលរួមស្ដាប់កំសាន្តបន្តតាមរយៈនៃការបកស្រាយនៅបទចម្រៀងអំពីវត្តមានសិល្បៈបាត់វិរៈបាត់សិល្បៈក៏សិល្បៈការនីអ្នកបងហឹមស៊ីវូនព្រមទាំងលោកគ្រូណយវ៉ាណេតក៏ដូចជាវត្តមានកម្ពុជាចម្រៀងឆ្នើមឆ្នើមជាច្រើនរូបនឹងបន្តផ្ដល់ជូនបទចម្រៀងជាមួយនឹងការប្រគំតន្ត្រីពីក្រុមតន្ត្រី Elite Entertainment Agency ដូចតទៅសូមគ្រប់អញ្ជើញI'm not afraid to die.
ួយមិនរយបើមានសំពូชลองเวหาชลองออกจูจูชอจัดนั้นสวนจัดพี่จอกจีจัดมวยJust.